តារាចម្រៀងហងមាសពេជ្រសុភា ចា បាទដែលថាពេជ្រសុភាបានឃើញគេបង្ហោះនៅក្នុង Facebook ថាពេជ្រសុភាឈឺធ្ងន់ណាស់នៅឯមន្ទីរពេទ្យថៃឯណោះបាទអញ្ចឹងឥឡូវហ្នឹងយ៉ាងម៉េចហើយលោកវិធីតើពេជ្រសុភាឈឺមែនឬក៏អត់បាទហើយខ្ញុំសូមជម្រាបជូនទូទាំងនិជនឲ្យជ្រាបជាព័ត៌មានពិតណាការពិតទៅពេជ្រសុភាពិតជាទៅពេទ្យមែនបាទទៅពេទ្យនៅឯប្រទេសថៃ ប្រទេសថៃចា ប៉ុន្តែជំងឺរបស់ពេជ្រសភាគឺជាជំងឺតាមដានសុខភាព ធម្មតា ធម្មតាទេ ចា ហើយពេជ្រសភាបានចាក់ចេញពីស្រុកខ្មែរទៅពេទ្យនៅប្រទេសថៃតាមការណាត់របស់គ្រូពេទ្យថៃហើយនាងបានសភាពេជ្រសភាបានចាក់ចេញតាំងពីថ្ងៃច័ន្ទ ចា បាទតាំងពីថ្ងៃច័ន្ទមកម្លេះហើយអញ្ចឹងពេជ្រសភាទៅត្រឡប់មកវិញនៅថ្ងៃនេះ ចា បាទត្រឡប់មកវិញនៅថ្ងៃនេះអញ្ចឹងអឺការទៅពេទ្យនៅក្រៅប្រទេសគឺដោយសារតែពេទ្យសភាទៅត្រួតពិនិត្យសុខភាពប្រចាំនៅតាមគ្រូពេទ្យដែលបានកំណត់ព្រោះពេទ្យសភាកន្លងមកធ្លាប់ប្រាប់តាមនៅក្នុងFacebook របស់នាងហើយថាជំងឺឈាមខ្វះឈាម និយាយទៅខ្វះឈាមទេគាត់ ជំងឺខ្វះឈាម ខ្វះឈាមធម្មតា ហ្នឹងហើយខ្វះឈាមបាទបាទអញ្ចឹងបានជានាងទៅពិនិត្យនៅទីនោះបាទអញ្ចឹងសូមជ្រាបជាព័ត៌មានថាពេជ្រសភាពិតជាបានទៅពេទ្យមែនទៅតាំងពីថ្ងៃច័ន្ទហើយអត់មានជំងឺអីធ្ងន់ធ្ងរទេហើយពេជ្រសភានឹងវិលត្រឡប់មកវិញនៅថ្ងៃនេះបាទនេះដោយសារតែខាងប្រិយមិត្តសួរមកខ្ញុំច្រើនហើយក្នុង Facebook ក៏សួរច្រើនបាទសូមអញ្ជើញប៉ុណ្ណឹងចុះបាទទៅតែជនដើម្បីឲ្យ